គឺជាសួនច្បារសាលារៀនរបស់ខ្ញុំចាយើងមើលមើលនេះគឺជាដើមផ្កាដែលគេដាំនៅមុខសាលាចាមានពណ៌ល្អមែនទែនចាខែនេះវាផ្កាហើយចាផ្កាស្អាតស្អាតមែនទែននេះមានពណ៌លឿងមានពណ៌ក្រហមចានៅក្នុងសួនហ្នឹងគេហៅថាផ្កាក្រដាសចាមានផ្កាពណ៌លឿងចាហើយនេះមានលាយចម្រុះពណ៌មានក្រហមលឿងផ្កាឈូកអញ្ចឹងណាចាគឺមកថមកថមកវាស្អាតតែនេះសាគូរ៉ាបងប្អូនស្គាល់សាគូរ៉ាទេតាំងពីមុននៅសាប្រទេសជប៉ុននេះឥឡូវនៅប្រទេសអឺយើងក៏មានដែរយើងដាំបានល្អមែនតើចាឃើញវាស្អាតពេកយើងថតជាមួយទៅចាស្អាតមែនតើតែការស្អាតជាងហើយចាមិនទៅចាយើងមើលមើលស្អាតមែនតើណាយើងយើងធម្មតាយើងចូលចិត្តធម្មជាតិអញ្ចឹងយើងឃើញផ្កាស្អាតស្អាតអញ្ចឹងនឹងយើងយកមកដាក់មកអញ្ចឹងស្អាតតែនេះមានផ្កាក្រដាសផ្កាកាគូរ៉ាចាអរគុណច្រើនបងប្អូនបានទស្សនាជួបគ្នាវីដេអូក្រោយណា។